ចាសសួស្តីអូននឹងហើយថ្ងៃនេះទៅឆើចង់បញ្យល់អូនតាក់ទងជាមួយនឹង passive voice ណាអញ្ចឹងរំលឹកមេរៀនតិចតាក់ទងជាមួយនឹង passive voice មុននឹងយើងរៀនអំពីវាបានយើងត្រូវសិក្សាទៅលើ active voice ជាមុនសិនចានេះណាអូននេះហៅ passive voice តោះនេះចានេះហៅ passive voice ហើយនេះប្រើ active voice និយាយដល់ថា active voice គឺជាអ្វី active voice is used to talk about subject performs the action ឯ on and the action I mean action ដែរណាអញ្ចឹង active voice គឺត្រូវបានគេប្រើប្រាស់ដើម្បីនិយាយអំពីប្រធានដែលធ្វើសកម្មសកម្មភាពចាយើងបានរៀនរួចហើយអញ្ចឹងយើងបន្តមក passive voice ចុះ passive voice វិញចានេះគឺ passive voice passive voice ប្រែថាប្រធានរងអំពើយើងមើល def របស់វា The passive voice is talk about the subject that receives the action from the object គេថា passive voice គឺត្រូវបានគេនិយាយអំពីប្រធានដែលទទួលរងនៅអីគេទទួលរងនៅសកម្មភាពចាពីកម្មបត់តើនេះចាពីកម្មបត់អញ្ចឹងយើងមើលគេថាទទួលរងអំពើប្រធានទទួលរងអំពើពីកម្មបត់តើប្រធាននឹងទទួលរងអំពើរបៀបម៉េចណាអញ្ចឹងយើងមើលទី1ទាំងអស់គ្នានៅក្នុងអក្សរ A នេះជាដឹងហើយថាគេទូទៅកាលវាមាន3វាមានបច្ចុប្បន្នវាមានអតីតកាលនិងអនាគតមែនទេអញ្ចឹងដើម្បីយើងបន្តទៅអនាគតនិងអតីតកាលបានយើងត្រូវតែសិក្សាអំពីអីគេបច្ចុប្បន្នសិនចា passive voice in the present tense គេថាម៉េច passive voice នៅក្នុងកាលបច្ចុប្បន្នសប្បាយណាចាកាលបច្ចុប្បន្នគឺពេលឥឡូវនេះអមើល form គេថា subject plus am is are plus verb in the past participle I give verb in the past participle verb in the past participle នឹងគឺ verb 3តោះនេះ verb 3ឬឈ្មោះពេញរបស់វា verb in the past participle ឈ្មោះកាត់របស់វាដែលទីឆើតែងទៅថា verb 3អញ្ចឹង subject plus am is are plus verb in the past participle យើងអាចដាក់ plus by plus somebody or somethingបើសិនជាយើងចង់បញ្ជាក់ថាអ្នកណាគេជាអ្នកធ្វើអំពើហ្នឹងណាយើងអាចដាក់ by បានកុំឲ្យខាតពេលអត់មើល example ជាមួយ teacher The dog is hit ឆ្កែនេះត្រូវបានគេវាយតោះនេះកាលណាយើងដាក់នេះកាលណាយើងដាក់ to be am is are ហើយ plus verb 3អាហ្នឹងគេហៅថា passive voice in the present tense អញ្ចឹងឆ្កែមួយក្បាលនេះត្រូវបានគេវាយចាបើសិនជាអូនចង់បង្ហាញថាអ្នកណាគេជាអ្នកវាយអត់គ្រាន់តែប្រើអីគេ by ហើយយើងដាក់ somebody ឬ something this dog is hit ប៉ុណ្ណឹងក៏បានអានេះអត់ប្រាប់ពីណាណាឆ្កែនេះត្រូវបានគេវាយតែបើអូនចង់ប្រាប់អត់ដាក់ថា this dog is hit by me ឬក៏ by you ឬក៏ by my father ឬក៏ by your friend ជាងទៅឆ្កែមួយក្បាលនេះត្រូវបានគេវាយដោយខ្ញុំណា by me យើងចង់បញ្ជាក់ថាអ្នកណាគេអ្នកធ្វើអំពើតាThe dog is the subject and get the action from the object. អញ្ចឹងឆ្កែវាគឺជាប្រធានហើយវាទទួលរងអំពើពីកម្មវត្តគឺខ្ញុំ Okay? Example more. That girl is blamed or that girl is blamed by her mom. That girl is blamed or that girl is blamed by her mom. ក្មេងស្រីម្នាក់នោះត្រូវបានគេវាយអត់ត្រូវបានគេស្ដីបន្ទោសឬក៏ក្មេងស្រីម្នាក់នោះគឺត្រូវបានគេស្ដីបន្ទោសដោយម្ដាយរបស់នាងដោយម៉ាក់របស់នាងអញ្ចឹងម្ដងទៀតបើសិនជាអូនចង់ប្រាប់ថាអ្នកណាជាអ្នកធ្វើសកម្មភាពអូនប្រើ by តើនេះចឹងយល់ទេណាកន្លែងហ្នឹងអូនចា Okay The car is bought នេះអូន The car is bought ឡានមួយគ្រឿងគឺត្រូវបានគេទិញអានឹងគងថាអូនអត់ចង់ប្រាប់ថាអ្នកណាគេអ្នកតេញតែបើអូនចង់ប្រាប់អ្នកណាគេអ្នកតេញអូនត្រូវថែម by The car is bought by me ឡានគឺត្រូវបានគេតេញដោយរូបខ្ញុំតើនេះអូនកុំភ្លេចណា to be am is are plus verb 3ឬក៏ថា verb in the past participle នេះ he is fired fire ប្រែថាភ្លើងថាពីជានាមតែបើថាពីជាកិរិយាសព្ទប្រែថាដេញចោល he is fired គាត់ត្រូវបានគេដេញចោល
អាហ្នឹងគឺយើងដឹងថាគាត់ហ្នឹងទទួលរងអំពើពីកម្មបត្តិពីនរណាម្នាក់ណាគាត់ត្រូវបានគេដេញចោលហើយចុះបើសិនជាយើងចង់បញ្ជាក់ថាបុគ្គលណាមួយចាដែលដេញគាត់ចោលអីចឹងទៅយើងអាចដាក់ម៉េច He is fired by his boss គាត់ត្រូវបានគេបណ្ដេញចោលបណ្ដេញចោលដោយគេបណ្ដេញចោលដោយចៅហ្វាយរបស់គាត់ចាឬក៏ដោយប្រធានរបស់គាត់ចាហ្នឹងហើយអញ្ចឹងឧទាហរណ៍មួយទៀតណាអញ្ចឹងឧទាហរណ៍មើលមួយទៀតអឺ she ដាក់ប្រធានក្រោយមកដាក់ to be am is are she ប្រើជាមួយ is she is ចា she is asked to join the party ចា she is asked to join the party នាងត្រូវបានគេសុំឲ្យចូលរួមពិធីជប់លៀងចាប្រយោគនេះយើងអត់បានប្រាប់ឋានណាគេសុំនាងឲ្យចូលរួមពិធីជប់លៀងឯណាចុះបើសិនជាយើងដឹងថាអ្នកណាគេជាអ្នកសុំឲ្យនាងចូលរួមពិធីជប់លៀងយើងត្រូវធ្វើម៉េចយើងគ្រាន់តែដាក់ថា she is asked to join the party ចាដាក់ by មក by គេ by អ្នកណាគេ byher friend ឯងទៅចា she is asked to join the party by her friends នាងត្រូវបានគេសុំឲ្យចូលរួមពិធីជប់លៀងដោយមិត្តភ័ក្តិរបស់នាងអូខេចាអញ្ចឹងអូនយល់ទេឧទាហរណ៍ទៀតណាមួយចុងក្រោយដាក់ប្រធាន my leg is bite bit bitten yeah is bitten byMy leg is bitten. បែរថាម៉េច?ជើងរបស់ខ្ញុំត្រូវបានគេខាំ. My leg is bitten. ចា ជើងរបស់ខ្ញុំត្រូវបានគេខាំ. ចុះបើសិនជា teacher ចង់ដាក់ពីអ្នកដែលធ្វើសកម្មភាពហ្នឹងតែយើងត្រូវធ្វើមិនអីយើងត្រូវធ្វើម៉េច?ចឹងណានចេះមក or my leg is bitten by my dog ជើងរបស់ខ្ញុំត្រូវបានគេខាំដោយឆ្កែរបស់ខ្ញុំអនយោលត់ឡៃហ្នឹងបើសិនជាយើងមាន to be am is are ប៉ុន្តែអត់មាន verb 3ទេអានឹងវាគឺជាអីគេ to be គេនិយាយសត្វ to be តែបើសិនជាយើងឃើញ to be ហើយមាន past គេនិយាយសត្វដែលប្រើប្រាស់ក្នុង past participle គឺ verb 3នៅពីក្រោយ to be នឹងទៀតអានឹងគេមិនមែនហៅថាគេនិយាយសត្វ to be ទេអានឹងគេហៅថា passive voice ហើយតើនេះណាអូនចាទីឆាសង្ឃឹមថាអូនតន់មេរីនេះបើអូនមានចម្ងល់ចង់សួរកន្លែងណាអូនអាចឆាបសួរតិចឆើបានចាអូនអាចឆាបសួរតិចឆើបានហើយសម្រាប់បងប្អូនផ្សេងផ្សេងដែលចង់រៀនភាសាអង់គ្លេសចាជាមួយនឹងតិចឆើបងអាចcomment នៅក្នុងក្រោមវីដេអូនេះបងអាច contact តិចឆើអាចទាក់ទងមកតិចឆើបានដើម្បីចូលរួមក្នុងថ្នាក់រៀនអនឡាញនេះតែម្ដងចាព្រោះថ្នាក់រៀនអនឡាញនេះយើងរៀនជារៀងរាល់ថ្ងៃពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រយើងសម្រាប់សៅរ៍អាទិត្យសៅរ៍អាទិត្យចុងសប្ដាហ៍គ្រូឲ្យសម្រាប់អញ្ចឹងពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រគឺយើងមានមេរៀនជារៀងរាល់ថ្ងៃចាអរគុណច្រើន